ចាស់នៅខ្ញុំកណាផ្ញើទៅលោកឪរបស់ខ្ញុំកណាអូអូចាស់ទូខ្ញុំកណាទៀតចាស់បាទណាទៀតបាទពេញសាមនិយាយអឹមឡាយហៀងឡាយផ្ញើថែមកប៉ុណ្ណេះថាតិចពេកវិច័យបួរនោះគេទៅគុណរួចហើយណាហ្នឹងហ្នឹងថែអូមិនឯងជួយចាស់មើលណាបោះគេណាមានហ៊ុនប្រគុណចាបាទបាទបានសិកាស្អីនេះមើលជួយមើលគេនេះបានតែហ្នឹងទៀតអឺនោះហើយបោះគេនោះមិនភ្លេចនេះខ្ញុំកណាផ្ទាល់ហើយណាកូនគេប្រគិនខ្លួនគេអស់ហើយបាទហើយតែគុណមើលទៅក្នុងនឹងជ្រាបហើយមានព្រះអង្គមកតិចដែរបាទហើយការកសាងនេះទៀនម្ចាស់នេះរបស់គេជ្រៅណាខ្ញុំកណាឲ្យដាក់លេខទូរស័ព្ទបងប្អូនមានពេលក៏នេះគេបន្តិចតែនេះបងបង1000ដុល្លារបង1000ដុល្លារហ្នឹងគេថាចូលកសាង500គេចូលបច្ច័យ4ចង្ហាន់ព្រះអង្គទូច500បងសាធុសាណាទៀនអរគុណណានៅសូមអនុមោទនាបុណ្យរបស់ញាតិញោមគ្រប់រូបថាពេលវេលាក៏តែទួចដែរហើយអាត្មាក៏សូមហើយអរគុណយ៉ាងជ្រាលជ្រៅដែលគាំទ្រអរគុណតិចតួអូមានទឹកចិត្តអាចយកនិស័យទៀតអូហើយក្នុងនេះក៏ជានិច្ចកាលញោមមកសកា50ភាពតែផ្ញើទៅលោកឪពេញ40ក៏បច្ចុប្បន្នលោកឪទទួលគោរពងារជាសម្ដេចព្រះព្រមតតនមនីបាសិកា50ភាព100ដុល្លារបាសិកាទេពថៃ100ដុល្លារបាសិកាយាវកំវ៉ាន់100ដុល្លារដដែលខ្ញុំកណាអត់បាសិកា50ភាពបានចូលទៅកាន់វត្តប្រាសាទស្រះកណាខ្ចាស់កសាងចំនួន500ដុល្លារហើយចាយ4ម៉ា100ដុល្លារស្របទៅ600ដុល្លារបាសិកានំលីនតាមចូលរួមទាំងអស់1000ដុល្លារបែងចែកជា2គឺ500ដុល្លារកសាងហើយនិង500ដុល្លារទៀតចង្ហាន់ហើយបាសិកាហុងកឹមហ៊ុនព្រមទាំងកូនចៅបានចូលរួមដែរហើយបាសិកាទុំឡាយអត់អស់ចិត្តទេថ្ងៃមុនជួបម្ដងហើយជួបម្ដងតិចពេកតែ200ដុល្លារបច្ច័យ4ទៀតហើយបាសិកាប្រាក់សមឿនបងបានអញ្ជើញមកផ្ដាល់ហើយបានចូលរួមរត់ទ្រង់កិច្ចការផ្សេងផ្សេងហើយបងអាលីសាចិត្តអញ្ចឹងឯងបងអាលីសាចិត្តបានចូលរួមកសាងផងបច្ច័យ4ផងបងរោមមូលីរតនាអូសាធុបងបានចូលរួមបច្ច័យ4ហ្នឹងហើយហើយបងចេតច័ន្ទវុធីអូបានចូលរួមកសាងនឹងបច្ច័យ4ចឹងទេសូមត្រេកអរជ្រះថ្លាក្នុងបុណ្យដែលញាតិញោមគ្រប់រូបបានជើញមកផ្ដាល់ហើយថ្មភាពតំណាងអតសង្ឃវត្តប្រសាទស្រះកដាស់ខ្ចាស់អាចារ្យគណៈកម្មការសូមជូនបនជូនកសលហើយសូមញោមព្រេចអរនឹងបនដែលញោមបានធ្វើឆ្នាំមុនមុនបងម៉ាស់ម៉នមួយឆ្នាំម្ដងឆ្នាំម្ដងហើយមកកន្លែងនេះច្រើនតែស្នាក់នៅ3ទៅ4ថ្ងៃ
គុណមកបានយូរហើយលើកនេះមកបានយូរឡើង5ថ្ងៃអូក្រែងលោអ្នកខ្លះថារវល់បានមកដោយសារមកតិចពេកដាក់ឲ្យយូរមានសៅរ៍អាទិត្យមានច័ន្ទគារខ្លះទៅដើម្បីមាន weekend មាន weekday ទៅគឺដែលបានអញ្ជើញមកចូលរួមចូលត្រង់វិស័យផ្សេងផ្សេងបច្ចុប្បន្នប្រសងយើងក៏នៅតែច្រើនដដែលហើយវិស័យអប់រំក៏នៅតែបន្តដដែលចឹងទេសូមបុណ្យកុសលដែលត្រួតត្រងពុទ្ធសាសនាសមនឹងពាក្យថាសូមឲ្យពុទ្ធសាសនារីកចម្រើនសូមឲ្យពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធត្រង់ត្រាឋានធិសន្តិបរិង្គសុខੰពុំមានសេចក្តីសោកណាស្មើដោយសេចក្តីស្ងប់ឡើយនេះគឺសូមឲ្យញោមទាំងអស់គ្នាមានឧបនិស្ស័យរួចផុតចាកទុក្ខនៅពេលដែលក្លែងខ្មុកនេះកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនី